ហើយតលទៅលោតិកៈលោតិតិកៈហ្នឹងតិហ្នឹង3លោហ្នឹងគឺលោភៈមានន័យថាពួក3មានលោភៈជាដើមក្រុមយើងហៅថាក្រុមលោភៈវានៅក្រុមមួយលោភៈអញ្ចឹងដល់រៀនអញ្ចឹងសនុកមើលអាណាកើតមួយអាណាណាមិនកើតមួយណាអញ្ចឹង3ហ្នឹងគឺលោភៈការជាប់ជាពាក់ស្អិតក្នុងអារម្មណ៍លោភៈយើងលោភដែលយើងយកមកនិយាយក្នុងសង្គមគឺសំដៅតែអាលោភលន់ចង់បានអីមែនអូលោភអីលោភគឺចង់សំដៅតែអាលោភច្រើនតែលោភក្នុងទីនេះគ្រាន់តែមើលទូទស្សន៍សបែងទូទស្សន៍ហ្នឹងក៏លោភដែរមានស្អីទៀតកាឆ្លោះកញ្ចក់មើលមុខអញឹមសំអនលោភដែរមានស្អីទៀតអាហ្នឹងបើក្រៅពីលោភៈមានតែចូលចិត្តអីអាមុខអញ្ចឹងមែនអត់ថានៅពេលដែលរៀនស្គាល់កិលេសមែនតើអាត្មា